nhom trong xua rương mẹ cá từ mê la cà màu nhom khơi mê la cà màu bị tàu mùi ní còn chung khăng mền tên còn là mẹ cá chụp nhưng mà đang một hai đây thì mình nhắm trong đang lư ra cho thấy mình chụp mê ra mà đâu cha hai Paul ấy ban ở bên nắng mê dùng khăng mền tên bên mẹ ở bông mẹ cá thà trong chụp តាមពិតទៅអត់ដឹងវាអត់ដឹងអារម្មណ៍មួយហ្នឹងពេលដែលឃើញមករាមកយើងធ្លាប់គិតថាមករាគាត់អាចនឹងគាត់ធ្វើផលិតផលខ្លួនឯងទី1ទី2ឥឡូវគាត់ធ្វើការងារក្រៅច្រើនអញ្ចឹងគាត់ជន់ជាមួយផលិតផលដែលយើងធ្វើមួយគាត់ឲ្យគាត់កាន់ហ្នឹងណាអញ្ចឹងហ្នឹងហើយជន់គាត់ផលិតខ្លួនឯងហ្មងដល់អញ្ចឹងទៅក៏មានអារម្មណ៍ថាគាត់ចាក់ចេញពីយើងណាដែលមានអារម្មណ៍ថាគាត់ចាក់ចេញពីយើងគិតថាអូខេយើងឲ្យគាត់ទៅបង្កើត business ខ្លួនឯងឬក៏គាត់ជោគជ័យយើងសប្បាយចិត្តតែអារម្មណ៍មួយហ្នឹងពេលដែលគាត់បានមកនិយាយថាមេខ្ញុំសុំឈប់អីចឹងអារម្មណ៍មួយហ្នឹងទទួលយកបានរៀនក៏ថាមេស្រឡាញ់មករាខ្លាំងស្រឡាញ់ដោយសារតែមករានៅក្បែរមេច្រើនចាដឹងមូលហេតុអីដែលខ្ញុំស្រឡាញ់មករាខ្លាំងហ៎ដោយសារថ្ងៃកើតហេតុត្រូវគាត់អត់ទៅណាថ្ងៃកើតហេតុដឹងគាត់និយាយថាមកជេខ្ញុំចាំអត់ភ្លេចទេពាក្យហ្នឹងគេរកលុយ200,000គេរកលុយ200,000ពេលហ្នឹងកំពុងតែរកណាបាញ់តាម ABA ក៏ឲ្យអត់ព្រមដែរវាឲ្យបើកលុយសុទ្ធដល់ពេលហើយដឹងវាចិត្តដល់ម៉ោង8វាថាបើសិនជាម៉ោង8ហ្នឹងអត់មានអ្នកណាយកលុយមកទេឬក៏យើងអត់បានឲ្យលុយវាទេវានឹងបាញ់ចោលទាំងអស់គ្នាដល់ចឹងមករាឃើញពាក្យមកមករាក៏ថាមេឲ្យមើលប្រពន្ធកូនខ្ញុំផងគាត់សុខគិតតែបន្ថយមើលចោលទឹកចិត្តមួយហ្នឹងណាដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ថាមានមនុស្សម្នាក់ដែលគាត់សុខគិតលះបង់អាយុជីវិតគាត់ដើម្បីមនុស្សមួយផ្ទះដែលសល់មនុស្សដែលប្រហែលជា10នាក់ជាងហ្នឹងណា10នាក់ហ្នឹងណាគាត់សុខគិតយកជីវិតគាត់ទៅបដូរមួយចោលដោយគាត់គិតថាអស់សង្ឃឹមឲ្យលុយហ្នឹងអត់រមកអត់តន់ទេហ្នឹងហើយយកមកអត់តន់ទេអញ្ចឹងគាត់មានអារម្មណ៍ថាគាត់អស់សង្ឃឹមអញ្ចឹងគាត់ចង់ជួយសង្គ្រោះពួកយើងគាត់សុខគិតផ្ដាំថាមេឲ្យមើលប្រពន្ធកូនខ្ញុំផងគ្រាន់តែខ្ញុំលឺអញ្ចឹងខ្ញុំប្រាប់ថាមករាគមបន្ទាប់មកគាត់ចេញទៅគាត់សុំចោងទៅឈឺនោមខ្ញុំស្ទុះទៅភ្លាមខ្ញុំខ្លាចគាត់ទៅបតាយបតប់មួយចោលខ្ញុំក៏ទៅខាំងគាត់ខ្លាចគាត់ទៅបតាយបតប់ក៏រួចទៅក៏លែងអត់បានបតាយបតប់អីទៅពេលហ្នឹងបើសិនជានេះមានរឿងហ្នឹងហើយហើយដល់ទៅចឹងទៅខ្ញុំមានអារម្មណ៍ថាហើយបន្ទាប់ពីរឿងហ្នឹងមកយើងមានអនុស្សាវរីយ៍ធ្វើការមួយគ្នាអ្នកកណាគាត់ស្រឡាញ់ខ្ញុំគាត់អាណិតខ្ញុំហើយគាត់ផ្ដល់ភាពកក់ក្ដៅពេលជួបទុក្ខលំបាកពេលខ្ញុំជុំពេលខ្ញុំកើតទុក្ខចុះធម្មតាពេលដែលយើងមានរឿងហ្នឹងហើយពេលដែលយើងមានរឿងមួយថ្ងៃយើងយំចង់20-30 ដង100 ដងមួយថ្ងៃគឺមួយថ្ងៃគឺយំរហូតអញ្ចឹងពេលខ្លះមានបងប្អូនខ្លះក៏ឃើញខ្ញុំយំបកាច់ហ្នឹងគឺជាអារម្មណ៍មួយដែលយើងសឹងថាយើងអាចនិយាយថាយើងកើតជំងឺផ្លូវចិត្តយើងនឹកឃើញម្ដងចឹងមែនមេនិយាយមែនតែកម្រយំរបៀបអញ្ចឹងលុះត្រាតែវាយបហាខ្លាំងដោយសារឃើញនៅក្នុង Facebook គេឃើញវីដេអូគេកំពុងចូលបាញ់ផ្ទះអ្នកណាដល់អញ្ចឹងទៅវាមានអារម្មណ៍ថាអាថ្ងៃនេះទៅមើលវីដេអូហ្នឹងហើយនេះសម្រាប់មករាមកនិយាយរឿងហ្នឹងទៀតវាធ្វើឲ្យយើងបាត់បង់មនុស្សដែលយើងស្រឡាញ់ណាហើយឆ្លងកាត់រឿងហ្នឹងណាដល់អញ្ចឹងទៅធ្វើឲ្យអារម្មណ៍មួយហ្នឹងវាស្រែកយំខ្លាំងណាបើដូចធម្មតាឲ្យទៅស្រែកអញ្ចឹងក៏ស្រែកអត់ចេញដែរលុះត្រាតែអារម្មណ៍យើងបុកខ្លាំងដែលយើងគិតថាវាទ្រាំលែងបានចង់បកាច់មានអារម្មណ៍ថាចង់គាំងបានយើងស្រែកយំអញ្ចឹងបានតែបើឲ្យធម្មតាយំអត់បានទេយល់អ្នកទាំងអស់គ្នាគាត់បានឃើញជាមួយនឹងវីដេអូថ្មីនេះដែលមានឃាតករមួយបាញ់ដល់ក្នុងផ្ទះដោយលក្ខណៈថាស្តៀងនឹងគាត់ដែរគាត់ឃើញក្នុងវីដេអូមួយហ្នឹងហើយក៏គាត់នឹកឃើញរឿងខ្លួនឯងហើយបងប្រុសមករាគាត់មកគាត់សុំមេឈប់ទៀតអញ្ចឹងវារឿងទុំគ្នាហ្នឹងហើយចាអញ្ចឹងហើយមកគាត់មានអារម្មណ៍ថាទី1គាត់គឺកក់ដៅមួយទៀតទៅឃើញអត់បងមករាតាំងពីថ្ងៃហ្នឹងមកយើងមានអារម្មណ៍ថាយើងខ្លាចបាត់បង់មនុស្សជាទីស្រឡាញ់ទៀតណាយើងមានអារម្មណ៍ថាយើងខ្លាចមែនតើដូចថ្ងៃមុនលេខស្រាប់កូនខ្ញុំទៅsurpriseខ្ញុំលេខស្រាប់បើកទ្វារទៅលេខអស់កូននៅក្នុងបន្ទប់គាត់គេងមួយខ្ញុំហ៎គេងទាំង3នាក់លេខស្រាប់បើកទ្វារទៅពួកគាត់អត់មានលេងម៉ោង12យប់ណាគាត់ surprise ថ្ងៃហ្នឹង surprise ថ្ងៃខួបខ្ញុំលេខស្រាប់ខ្ញុំបើកទ្វារទៅខ្ញុំទៅដល់ផ្ទះម៉ោងប្រហែល12ហ្នឹងលេខស្រាប់បើកទ្វារទៅអត់ឃើញកូនអីម្នាក់សោះនៅក្នុងបន្ទប់អញ្ចឹងវាអាហ្នឹងយើងធ្លាប់ចងចាំថាកាលហ្នឹងខ្ញុំទៅបើកទ្វារបន្ទប់មីងសុងទៅអត់ឃើញមីងសុងហ៎អត់ឃើញកូននៅក្រោមផ្ទះហ្នឹងបាត់មនុស្សអស់លេងគេប្រមូលទៅក្នុងបន្ទប់នោះមកបន្ទប់ហ៎ដល់អញ្ចឹងទៅគ្រាន់តែបើកទ្វារទៅអត់ឃើញកូនមានអារម្មណ៍នឹកឃើញដល់រឿងហ្នឹងភ្លាមយំយកហ្មង
ក៏បើកទ្វារអត់ឃើញកូនម៉ោង12វាអត់សមហេតុផលថាហេតុអីកូនអត់មាននៅក្នុងកន្ទប់អីម្នាក់អញ្ចឹងយើងមានអារម្មណ៍ថាយើងដូចដិតដាមយំយកលេស្រាប់កូនបើកទ្វារមកគេ surprise birthday គេបើកទ្វារមកតាមក្រោយយើងហ៎ចង់ដាច់ខ្យល់ចឹងវាចង់និយាយថាអាហ្នឹងវាជាប់នៅ memory របស់យើងវាអត់អាចបំភ្លេចបានទេជាតិហ្នឹងគឺអត់អាចបំភ្លេចបានទេហ្នឹងហើយអ្នកទាំងអស់គ្នាដូចរឿងគ្រូសាស្ត្រខ្ញុំអញ្ចឹងដែរម៉ែខ្ញុំគាត់មុនគាត់ស្លាប់គាត់បានផ្ដាយផ្ដាំហ្មងហើយអាការផ្ដាយផ្ដាំគាត់ដូចជាប់នៅក្នុង memory ឃើញរូបភាពគាត់ទាំងអស់នៅក្នុងហ្នឹងដូចគ្នាអត់អាចបំភ្លេចបានទេលាក់ BA នៅក្នុងក្រុមហ៊ុន Nakamo ជឿថាលាក់ពេលឃើញមេមិនសុបាយចិត្តឬក៏មេមានទុកលំបាកអីលាក់ក៏មិនសុបាយចិត្តដូចគ្នាអញ្ចឹងឥឡូវអត់មានអីក្រៅពីប្រឹងហើយប្រឹងងើបឈរធ្វើផលិតផលអ្នកទាំងអស់គ្នាចាយើងអត់អាចបាក់ទឹកចិត្តឲ្យយើងអង្គុយយើងអត់ធ្វើអីទេអញ្ចឹងខ្ញុំពឹងទៅលើ BA ពឹងទៅលើកម្លាំងរបស់ខ្ញុំដើម្បីប្រម៉ូទផលិតផលដែលខ្ញុំមានដែលលក្ខកាន់ដែល BA ផ្សេងកាន់ផលិតផលដែលល្អអញ្ចឹងអតិថិជនទាំងអស់គ្នាតែងតែគាំទ្រសាប៊ូដោះខ្លួនឡាកាម៉ូអញ្ចឹងឥឡូវសាប៊ូដោះខ្លួនរបស់ខ្ញុំផលិតនៅប្រទេសផ្សេងប្រទេសថ្មីទើបតែចូលស្តុកបងប្អូនខ្លះក៏គាត់អត់បានដឹងដែរដោយសារខ្ញុំឥឡូវមួយរយៈហ្នឹងយើងរៀងសេតច្រើនអញ្ចឹងយើងអត់សូវបានប្រម៉ូទតែឥឡូវខ្ញុំចាប់ផ្ដើមអាវ៉ាន់ខ្ញុំចូលស្តុកខ្ញុំចាប់ផ្ដើមប្រម៉ូទដើម្បីឲ្យបងប្អូនបានដឹងថាផលិតផលរបស់ខ្ញុំសាប៊ូដោះខ្លួនឡាកាម៉ូដែលបងប្អូនតែងតែគាំទ្រពីមុនហ្នឹងគឺមកវិញហើយគឺគុណភាពគឺល្អដដែលការ design ដដែលតែយើងដូរប្រទេសផលិតអញ្ចឹងសាប៊ូដោះខ្លួនឡាកាម៉ូរបស់ខ្ញុំគឺតម្លៃនៅតែពិសេសដដែលគឺបងប្អូនតែមានតែ2ពណ៌ឯងអានោះអត់ទាន់ចូលស្តុកពណ៌មួយទៀតអញ្ចឹង3ដបនេះគឺតម្លៃវា$25តែបងប្អូនទិញនៅក្នុងពេលឥឡូវផលិតផលដែលល្អមានគុណភាពគឺ3ខ្ញុំលក់ជូនបងប្អូនត្រឹមតែ$20ហើយបងប្អូនអាចទិញតាមផ្សារតាមតំណាងបានអញ្ចឹងហើយសាប៊ូដោះខ្លួនខ្លះគុណភាពយើងយកទៅដោះរាល់ថ្ងៃវាធ្វើឲ្យស្បែកយើងស្ងួតសាប៊ូដោះខ្លួនខ្លះដោះទៅជំនួយដល់ស្បែកសាប៊ូដោះខ្លួនខ្លះដោះទៅអាចធ្វើឲ្យធំក្លិនក្លៀកតែសាប៊ូនេះគឺធានាថាបាត់ក្លិនក្លៀកក្លិនខ្លួនហើយស្បែកយើងទន់ហើយធ្វើឲ្យស្បែកយើងភ្លឺទៀតវាមានវីតាមីនជំនួយដល់ស្បែកវាមិនមែនគ្រាន់តែដោះទៅក្អប់តិចហើយលាងទឹកចោលធ្វើឲ្យស្បែកយើងស្ងួតទេវាដោយតាមទឹកឯអត់ទេអ្នកនរគ្នាក្លិនជាប់ខ្លួនយើងមកធ្វើឲ្យពេលដែលយើងងូតទឹកហើយយើងមានអារម្មណ៍ស្រស់ស្រាយហ្មងចាហ្នឹងហើយហ្នឹងហើយអ្នកគ្នាផលិតផលរបស់មេស្រីឡាកាម៉ូគឺមានអត្ថប្រយោជន៍ច្រើនខ្លះមែនទែនគាត់បាននិយាយអស់ហើយចាអញ្ចឹងអត់មានអីក្រៅពីអ្នកគ្នាដែលគាត់ចង់ទិញអ្នកគ្នាអាចទៅទិញតាមផ្សារអីបានផ្សារក៏តែមានលក់ដែរអ្នកទាំងអស់គ្នាផ្សារណាក៏មានលក់ដែរហើយក៏ចង់ទិញផ្ទាល់ដែរឆាតមកខ្ញុំឬក៏ឆាតទៅពេកចាម្ចាស់ក្រុមហ៊ុនផ្ទាល់ក៏បានដែរចាឡាកាម៉ូទិញបានទាំងអស់ហ្នឹងហើយអ្នកទាំងអស់គ្នាអូខេ